នៅថ្ងៃច័ន្ទទី15វិច្ឆិកាមហាសន្និបាតអង្គការសហប្រជាជាតិបានអនុម័តលើសេចក្តីសម្រេចចិត្តក្នុងការបង្កើតឲ្យមានយន្តការសំណងមួយដោយឲ្យរុស្ស៊ីបង់ថ្លៃលើការខូចខាតនៅក្នុងសង្គ្រាមឈ្លានពានអ៊ុយក្រែនយន្តការសំណងនេះមានទាំងការសម្លាប់ជីវិតមនុស្សនិងការបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនតែសេចក្តីសម្រេចនេះមិនមានលក្ខណៈបង្ខិតបង្ខំទេទោះជាយ៉ាងនេះក្តីប្រធាននាយកដ្ឋានអ៊ុយក្រែនលោកសេលិនស្គីបានចាត់ទុកជាជ័យជំនះការទូតរបស់អ៊ុយក្រែនទៅលើឆាកអន្តរជាតិបន្ទាប់ពីអ៊ុយក្រែនបានរំដោះបានតំបន់ខេសុនពីកណ្ដាប់ដៃរុស្ស៊ីសេចក្តីសម្រេចចិត្តក្នុងការបង្កើតឲ្យមានយន្តការសំណងដោយរុស្ស៊ីចំពោះអ៊ុយក្រែនជាសំណើរបស់ប្រទេសអ៊ុយក្រែនកាណាដាហូឡង់និងប្រទេសខ្វាតេម៉ាឡាមានសមាជិកអង្គការសហប្រជាជាតិចំនួន94ប្រទេសបានបោះឆ្នោតគាំទ្រមាន14ប្រទេសបានបោះឆ្នោតប្រឆាំងក្នុងនោះមានរុស្ស៊ីចិនគុយបាម៉ាលីឬប្រទេសអេត្យូពីនិងមាន73ប្រទេសបានបោះឆ្នោតអនុប្រវត្តិគូបញ្ជាក់ថារុស្ស៊ីមិនអាចផ្ទុបសេចក្តីសម្រេចនៅអង្គការសហប្រជាជាតិបានទេពលខុសពីនៅក្រមរក្សាសន្តិសុខដែលរុស្ស៊ីមានសិទ្ធិវេតូតែសេចក្តីសម្រេចចិត្តអនុម័តដោយអង្គការសហប្រជាជាតិពេលនេះគ្មានលក្ខណៈបង្ខិតបង្ខំទេមានន័យថាបើរុស្ស៊ីមិនធ្វើតាមក៏គេមិនអាចចាប់បង្ខំរុស្ស៊ីឲ្យធ្វើដែរសេចក្តីសម្រេចចិត្តបានចែងច្បាស់ច្បាស់ថារុស្ស៊ីត្រូវតែឆ្លើយលើគ្រប់ទង្វើរំលោភច្បាប់អន្តរជាតិនៅអ៊ុយក្រែនឬប្រឆាំងអ៊ុយក្រែនហើយរុស្ស៊ីត្រូវតែធានារ៉ាប់រងបង់ថ្លៃការខូចខាតនៅក្នុងសង្គ្រាមអ៊ុយក្រែនដែលរុស្ស៊ីជាអ្នកបញ្ឆេះការខូចខាតដែលសេចក្តីសម្រេចចិត្តបានលើកឡើងមានទាំងការស្លាប់ជីវិតមនុស្សនិងការបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធនៅក្នុងន័យនេះសេចក្តីសម្រេចចិត្តបានតម្រូវឲ្យបង្កើតយន្តការសំណងដោយមានការរួមសហការពីអ៊ុយក្រែនការចុះបញ្ជីស្ដីពីការខូចខាតដោយប្រមូលឯកសារធ្វើជាភស្តុតាងនិងការទាមទារសំណងជំងឺចិត្តដែលអាចធ្វើឡើងដោយបុគ្គលដោយនីតិបុគ្គលឬដោយរដ្ឋអ៊ុយក្រែនតែម្ដងប្រធានអ្នកតម្លៃអ៊ុយក្រែនលោក Zelensky បានចាត់ទុកជាជ័យជំនះផ្លូវទូតរបស់អ៊ុយក្រែននៅលើឆាកអន្តរជាតិបន្ទាប់ពីអ៊ុយក្រែនរំដោះបានតំបន់ខាក់សុនពីដៃរុស្ស៊ីតាមលោក Zelensky អ្នកឈ្លានពានត្រូវតែបង់លុយដែលខ្លួនបានធ្វើតែអ្នកតំណាងរុស្ស៊ីនៅអង្គការសហប្រជាជាតិបានបរិហារប្រចាំប្រទេសពីបាត់មានឆន្ទៈចង់យកលុយរុស្ស៊ីរាប់សិបពាន់លានដុល្លារដែលប្រចាំប្រទេសបានបង្កកទុកទៅជួយអ៊ុយក្រែនក្នុងនោះក៏មានការទិញអាវុធឲ្យអ៊ុយក្រែនដែរ